បាទសម្រាប់ថ្ងៃនេះសូមជូននូវព័ត៌មានតក្កតិនទៅនឹងសុខភាពបាទក្រោមចំណងជើងថាព្យាបាលជំងឺនំទាស់យ៉ាងស័ក្តិសិទ្ធិទទួលបានផលភ្លាមៗដោយមិនចាំបាច់ចំណាយប្រាក់ឡើយបាទប្រភេទរុក្ខជាតិគឺស្លឹកចេកណាំវ៉ាទុំបាទអាការៈនៃជំងឺឈឺថ្ងាសក្រោមផ្ចិតបាទឈឺក្តៅក្រហាយក្រហាយក្តៅខ្លួនបាទនោមមិនចេញចេញដែរតែចេញតិចតិចបាទព្រឺសម្បុរវិធីព្យាបាលស្លឹកចេកណាំវ៉ាទុំមកជួយព្យាបាលបាទទាស់នោមពួកកែស័ក្តិសិទ្ធគ្រាន់តែយកស្លឹកចេកណាំវ៉ាទុំមួយដៃបាទយកមកដាំជាមួយទឹក1លីត្ររយៈពេល10នាទីបាទហូបជំនួសទឹកជាប្រចាំបាទនោះអ្នកនឹងទទួលបានផលភ្លាមៗមិនប៉ះពាល់ដល់សុខភាពធានាថាជាប៉ិតបាទអាចសាកល្បងទាំងអស់គ្នាពុកម៉ែបងប្អូនបាទមកខាងលើនេះជាបទពិសោធន៍ដែលក្មួយស្រីសុកនាងបានអនុវត្តបានផលជាក់ស្ដែងហើយគាត់ផ្ញើមកឲ្យជួយផុសបាទបន្តដល់បងប្អូនដែលកើតជំងឺនេះដើម្បីសាកល្បងបាទសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យបាទដែលបានច្បាស់លាស់និងអស់លទ្ធភាពជំនុនសិនហើយវិធីនេះអាចសាកល្បងនៅពេលដែលអ្នកមិនមានជំងឺផ្សេងបាទបាទសម្រួលអត្ថបទដោយលោកពូអានសផលែតបាទសូមអរគុណសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុណ្ណេះពុកម៉ែបងប្អូនបាទអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនានូវព័ត៌មានបាទតេតិនទៅនឹងសុខភាពមួយនេះបាទចុងក្រោយខ្ញុំផ្លេចជួយចុច Subscribe ផងដើម្បីទទួលបានព័ត៌មានថ្មីៗបាទជារៀងរាល់ថ្ងៃផងដែរបាទអរគុណសូមជម្រាប